របស់ខេមរាមួយជើងទៅមួយជើងមកម៉ាំងបាច់ទឹកចាយណែ Extreme Cambodia គុនខ្មែរទឹកពិសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter Extreme Cambodia គុនខ្មែរគូពិសេសទី1ទឹកទី1 បាទគណៈធិបតីលោកលោកស្រីនាងកញ្ញាជាទីមេត្រី Extreme Cambodia គុនខ្មែរគូទី1ទឹកទី1អាយ៉ាក្រហមហងស៊ុំកាមេរ៉ាអាកាមេរ៉ាអ្នកពោធិ៍សាត់ប៉ះជាមួយនឹងអ្នកសៀមរាបណាអាភក្តីតាលីនកូនតារបស់លោកគ្រូឡុងយបលអាថ្ងៃនេះសោមវិឆ័យគាត់មកឲ្យទឹកតាប្អូនហើយដល់ហងស៊ុំកាមេរ៉ាអ្នកឲ្យទឹកក៏គឺបាត់កលាករផាន់ផាណាតគាត់អ្នកឲ្យទឹកអាលោកគ្រូផលបាយ័នជាអាជ្ញាកណ្ដាលវិជាការប្រកួត ចូលមកដល់កីឡាករទាំងពីរកីឡាកាឡូហើយកពស់កពរហ្នឹងគេថាស៊ីមេត្រីគ្នាមែនតែ1ម៉ែត្រ68អាញាក់ទៅញាក់មកបាត់កតនៃការប្រកួតហ្នឹងក៏មិនយល់ខ្វះគ្នាប្រហែលដែរអាដើរចូលខាក់ដីលលីនចលោទៅចលោមកហងទុំខេមរាជួងក្តាប់ដៃទាត់មកជើងខាងស្ដាំមួយរបស់ដាលីនខេមរាចលោចលោចូលអាក្តាប់ដៃមកដៃខាងស្ដាំ បាទដើរចូលបន្តទៀតផ្ញើជូនទៅដល់លោកគ្រូហងម៉ាខេម អាដែលបានផ្ដល់គុណសាសមកជារៀងរាល់សប្តាហ៍ណាបាទលោកគ្រូចិនអត់ណាហើយលោកគ្រូឡុងវិបុលក៏ដូចគ្នាដែរហើយរ៉ាត់ទីជាតិសោមវិឆ័យឥឡូវសោមវិឆ័យគាត់មកកាន់ពងវៀនហើយតែថ្ងៃនេះមកឲ្យទឹកសាសប្អូនណាអាដើរចូលអាលោកក្តាប់ដៃកញ្ឆក់លឿនមែនតែនលុកម្ដាយសម្ដាយមកវិញភក្តីដាលីន អាហងស៊ុំកាមេរ៉ាក៏ដូចគ្នាដែរញយមួយសិនអាលើកជើងទុំមួយទាត់មួយជើងចូលមកដល់ពេញងួយក្តាប់ដៃខាងស្ដាំរបស់កាមេរ៉ាចាប់គ្រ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 ាគ្នាចាក់មកជង្គង់មកជង្គង់សងវិញសងទៅសងមកបាទជង្គង់បាទចឹងចប់គូទី1គឺយើងឈានទៅដល់គូ 4 man tournament ហើយបាទការប្រកួតបាទយកពានមាសរបស់ Extreme ហើយនឹងមានសិទ្ធិទៅយកខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់67គីឡូក្រាមកង់ចេញមរៀមហើយថ្ងៃនេះម្ចាស់ខ្សែក្រវ៉ាត់កង់ចេញមរៀមក៏មកដែរបាទរុស្ស៊ីបេះដូងគុណខ្មែរគូស្ទីយ៉ារ៉ូដេនកូឥឡូវអ្នកបន្តដាក់ចូលក្តាប់ដៃរបស់កាមេរ៉ាបាទទាត់មកជើងសងមួយរបស់ភក្តីដាលីនអាភក្តីដាលីនមកសង្វៀន Extreme នេះបាន3ដងហើយហើយហងស៊ុំកាមេរ៉ា3ដងដូចគ្នាចាក់ជង្គង់ចាក់ទៅចាក់មកចាក់ជង្គង់មួយទៀតជង្គង់ទៅវិញទៅមកជង្គង់ផ្ទះមកជង្គង់ផ្ទះជង្គង់សងវិញហើយយបាទជង្គង់លេងជង្គង់សុទ្ធតែម្ដងកន្លែងនេះហើយលោកគ្រូអញ្ញាក្រាលលោកគ្រូផលបាយ័នញែកឲ្យឲ្យកីឡាករទាំងពីរប្រកួតបន្តទៀតដាក់ទុកមួយសិនអាមកជើងកញ្ចឹងកអីយយអត់អីមកជើងសងមួយរបស់ដាលីនទាត់មកជើងបន្ថែមចាប់គ្រាចាក់ជង្គង់ទៅវិញទៅមកជង្គង់មួយអាចជង្គង់ទៅវិញទៅមកដូចគ្នាបាទពេលវេលានៃការប្រកួតនេះគឺធ្វើឡើងតែ3ទឹកទេបាទចប់ទឹកទី ទឹកទី 1 1ទឹកទី2 បាទហើយនេះយើងមកទស្សនាការប្រកួតគូពិសេសទី1ទឹកទី2អ្នកក្តីដាលីនតតពេលស្ដាំឆ្វេងក្រោះសេស្ដាំជួយទឹកពីដាលីនមួយឆ្វេងពីរមួយពីរអាយ៉ាទី2នេះទឹកទី2នេះក្តៅឆ្វេងក្រោះសេមួយពីរដាលីនគេប្រាប់តតតុបទៅវិញទៅមកចលោចលោសិនដាលីនចូលកែងបាត់ប៊ុំបើងរិញរិញដាលីនដើរចូលទឹកទី2នេះឆ្វេងលូកឆ្វេងមួយខៅឆ្វេងពីរខេមរាវិញទឹកស្ដាំពីដាលីន យ៉ាទឹកទី2នេះដាលីនដូចអត់ខ្លាចខេមរាមិនតិចទេកែងមួយពីខេមរាដាលីនទប់ទប់អូក៏ទប់ជើងធ្វើអីអត់រួចទេលោកគ្រូផលបាយ័នថាកតាន់កតាន់ប្រកួតបន្តដាលីននៅតែដើរចូលកែមរាមួយពីរចាក់គ្រាចុះគ្រាឡើងជង្គង់របស់ដាលីនកែមរាសងវិញគ្រាជង្គង់សងទៅវិញទៅមកមើលឆ្វេងគៀកគៀកគៀកឆ្វេងរបស់កាមេរ៉ាលោកគ្រូញែកគូទាំងពីរអាយ៉ាទឹកទី2នេះដូចក្តៅម៉ាស៊ីនហើយអត់ស្នំសភាពការទេតាលីននៅទៅដើរចូលកាមេរ៉ាបុកជួបភឹងអត់អីអូអត់មានអីទេដើរចូលមួយមួយចេញយឺតយឺតលូកស្ដាំរបស់កាមេរ៉ាវិញអត់ចាប់គាត់ឲ្យគីឡូពីតាលីនអត់តបចេញគីឡូទៀតទឹកទុកគ្នាមួយពីរដើរចូលដើ ើរចូលស្ដាំមួយរបស់ដាលីនអោជង្គង់របស់ខេមរាជង្គង់ដាលីនសវិញជង្គង់ខេមរាដាលីនចាប់គ្រាបុកប្អូបជាងសៃវាជង្គង់របស់ខេមរាដាលីនសងជួយស្ដាំវិញអាលោកគ្រូផលបាយ័នយេឲ្យប្រកួតបន្តដើរចូលបុកកែងសងទៅវិញទៅមកចលោចលោញាក់តិចដាលីនមិនដល់ចូលបុកកែងទៀតរបស់ដាលីនវិញអត់ចំខេមរាតអីទេបុកកែងចូលទៅវិញទៅមកទៀតអូយបាទជង្គង់តេះជង្គង់សងរបស់ដាលីនវិញជាជង្គង់របស់ដាលីនទៀតកាច់គ្រាជាប់លោកគ្រូផលបាយ័នបបែកសិនបាទទី2នេះអត់បាច់ទៀមទងឲ្យច្រើនទេទៅហើយតត់តត់ពីវាតត់សងពីដាលីនវិញអត់ចំទៅស្លូស្លូទៅជឹកលូកឆ្វេងស្ដាំលូកឆ្វេងស្ដាំរបស់ដាលីនតត់តត់ស្ដាំរបស់កាមេរ៉ាវិញសងទៅសងមកអត់ចាក់គ្នាទេដើរចូលដាលីនដើរចូលមួយមួយលូកឆ្វេងកៅឆ្វេងពីដាលីនវិញអត់ចំលូកឆ្វេងនៅតែដើរចូលខេមរាថយតុកឆ្វេងវិញរបស់ដាលីនចំទៅលូកខុសដើរបាត់ឲ្យកែងវិញពីខេមរាគ្រាជាប់អាគូនេះទឹកទី1ទឹកទី2នេះល្អមកកែចូលពីខេមរាឲ្យចូលចប់ទឹកទី2 បាទការប្រកួតបាគូពិសេសជាតិបាគូទី1ទឹកកាត់ទឹកដីចុងក្រោយហើយចាំមើលថាក្រហមឬក៏ខៀវចឹងអ្នកទទួលបានជ័យជំនះអង្គចាប់ក្រមគាត់បានបុកបន្ទុកពីទឹកហើយឥឡូវចាក់ដីដាលីនចាប់ដើមចូលវាយយកបន្ទុកវិញហើយអាទាត់ជើងក្រោមមួយរបស់ដាលីនហើយក្រហមហងទុំខេមរាពីរជើងរបស់ដាលីនអាមកជើងស្ដាំវិញរបស់ខេមរាលេងមកជើងធ្ងន់ធ្ងន់មែនទែនមកជើងនេះអាមកជើងរបស់ខេមរាមកជើងទៅមកជើងមកម៉ាំងបាច់ទឹកចាយណែដើរចូលដាលីនខោម្ដាយខាងឆ្វេងអាដើរចូលកន្លែងនេះចូលទៅចូលមកដូចគ្នាទេអាយយយក្រាប្រកួតដាក់ទឹកចូលមកដៃពេញរបស់ខេមរាអាខេមរាអាដើរចូលកន្លែងនេះចាប់ទាស់ជាប់ចាប់ទាស់ជាប់អាបំរុងតែញាត់ញាត់ជង្គង់ញាត់ជង្គង់ជង្គង់ជង្គង់ម្នាក់មួយជង្គង់ម្នាក់មួយអាយ៉ាមកលេងជង្គង់មកប្រាលោកគ្រូផលបាយ័នញែកកីឡាករសិនអាឡបន្តទៅទៀតបាទពេលវេលានៃការប្រកួតអស់1នាទីហើយមកជើងកន្លែងអូយបាទលូម្ដាយសវិញច្រាំដៃខាងស្ដាំទាត់មកជើងទៅមកទៅមកមកជើងចូលកន្លែងនេះចូលកន្លែងនេះប្រូគ្នាទៅវិញមកប្រូគ្នាហើយអាយ៉ាអាមេអត់បាញ់កន្លែងនេះបោះជង្គង់មួយអត់ដល់ទៀតហើយចាប់ព្រាជាប់ចាប់ព្រាជាប់ចាប់ព្រាជាប់អាព្យាយាមអុកកែងជង្គង់កន្លែងនេះលោកគ្រូផលបាយ័នញែកកីឡាករទៅពីរសិនកីឡាគូទី1ប៉ុណ្ណេះចាំមើលគូទី3ដល់គូទី6បាទរុញក្តាប់ដៃមួយរបស់ខេមរាបាទអ្នកពោធិ៍សាត់ប៉ះជាមួយអ្នកសៀមរាបអាចូលចូលកន្លែងនេះទាត់ស្រាក់គ្នាទៅវិញទៅមកបាទការចូលក្តាប់ដៃអាក្តាប់ដៃគុណណាម្ដាយម្ដាយនេះជង្គង់របស់ខេមរាលើកជង្គង់សងវិញជង្គង់របស់ខេមរាជង្គង់របស់ដាលីនបាទជង្គង់ទៅជង្គង់មកអាចចប់គូនេះហើយជាត្រង់គូហ្វូមែនដែរណាបាទពីប្រកួតជាប់គ្នាបាទទាត់ជើងក្រោមអាធាក់ដីដាលីនគីឡូទៅគីឡូមកទាត់លូកក្តាប់ដៃអាខេមរាចូលតងមកវិញមកម្ដាយដើរចូលអាចឡូចឡូអត់ទាត់ជើងក្រោមមួយចូលពេញម្ដាយកន្លែងនេះសងទៅវិញក្តាប់ដៃប្រូគ្នាទៅវិញមកចូលមកកន្លែងនេះអូយបាទធ្ងន់ណាស់កន្លែងនេះអាពិន្ទុគឺទៅតាមការវៃចំគោលដៅអាអញ្ចឹងលោកគ្រូចៅក្រមហ្នឹងគឺគាត់ដឹងច្បាស់ហើយកន្លែងណាពិន្ទុកន្លែងណាអត់ពិន្ទុណាបាទពេលខ្លះបងប្អូនគាត់មើលគាត់គាត់អត់ច្បាស់ទៅគាត់នឹងអង្គុយនេះទេអាគាត់នឹងអង្គុយនេះឃើញតែមកខឹកចំគោលដៅគូក្បោកពិន្ទុអារើចៃសិនមកក្តាប់ដៃខៅខាងស្ដាំមួយរបស់កាមេរ៉ាដល់ចប់ទឹកទី3គណៈធិបតីជាទីគោរពអស់លោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីបន្ទាប់ពីការប្រកួត3ទឹកពេញលទ្ធផលចៅក្រមសម្រាប់ឲ្យឈ្នះចាញ់មិនឯកច្ឆន្ទទេបាទលទ្ធផល4-1អស់លោកលោកស្រីនិងនាងកញ្ញាសូមសម្លេងអបអរសាទរកីឡាករបង្គោលក្រហមហងសុំខ អបអរសាទរកីឡាករបង្គោលក្រហមហុងស៊ុំខេមរាយកឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ Extreme Cambodia គុនខ្មែរទឹកពិសាកម្ពុជា បន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter។